យើងមានមេរៀនបន្តទៀតហើយគឺមេរៀនទី14បាទផ្នែកទី2រៀនភាសាអង់គ្លេសរបៀបអាន AW តាមបែបរូបមន្តថ្មី New Pronunciation បាទថ្ងៃនេះយើងមានមេរៀនផ្នែកមួយទៀតហើយដែលតាក់ទងទៅនឹងអក្សរ AW បាទអញ្ចឹងយើងក៏ចិត្តអស់អក្សរ A ដែរហើយបាទអក្សរ A មានច្រើនយ៉ាងច្រើនប្រភេទបាទថ្ងៃនេះ A ជួបនឹង W ម្ដងហើយខុសផ្លែកពីមេរៀនទី13បាទហើយនឹងខុសផ្លែកពីមេរៀនមុនៗអញ្ចឹងបងប្អូននឹងឃើញនៅអ្វីដែលជាការបញ្ចេញសំឡេងរបស់ AW បាទអញ្ចឹងតើ A ថ្ងៃនេះមានបញ្ចេញសំឡេងជាអ្វីបញ្ចេញសំឡេងថាយ៉ាងម៉េចបាទអញ្ចឹងយើងទៅតាមដាននៅមេរៀនយើងទាំងអស់គ្នាបាទបាទ pronunciation ការបញ្ចេញសំឡេង vowel ស្រៈបាទអញ្ចឹងនៅក្នុងរបៀបនេះគឺរបៀបអាន A នេះគឺក្នុងលេខ3ដដែលរបៀបអានស្រៈ A និង W បាទទី3របៀបអានស្រៈ A W និយមន័យជាធម្មតាអក្សរ A W ត្រូវបានបញ្ចេញសំឡេងថា O ក្នុងពាក្យដែលមានអក្សរ A ជួបជាមួយនឹង W បាទអញ្ចឹងមុនបងប្អូនធ្លាប់ដឹងហើយមេរៀនមុនថាអក្សរ A ត្រង់នេះអានថា Oនៅពេលដែលចាប់ដើមឡើងដោយអក្សរ W បាទប៉ុន្តែថ្ងៃនេះអក្សរ A អានថា O វិញគឺដែលបញ្ចប់ទៅដោយអក្សរ W ឬក៏ជួបគ្នាជាមួយនឹង A ជួបជាមួយគ្នានឹង W អញ្ចឹង A ត្រង់នេះអានថាសំឡេង O បាទអញ្ចឹងឲ្យតែ W ស្ទើរតែទាំងអស់បាទ A ត្រង់នេះអានថា Oបើមាន W ដូច្នេះបាទអញ្ចឹងយើងមើលរូបមន្តរបស់យើងថ្មីមួយទៀតបាទរូបមន្តគេថាព្យញ្ជនៈណា consonant បូកនឹង vowel a នេះបាទបូក consonant w បាទបូកនឹង consonant បាទបន្តទៀតអក្សរ a ណា a អានថា o អានថា o ណា a អានថា oអញ្ចឹងយើងមើលតាមរូបញ្ញាព្រួយនេះមកឃើញ A ជួបនឹង W A បានបញ្ចេញក៏ចេញសំឡេងជាអក្សរ O បាទប្រកបជាមួយនឹងព្យញ្ជនៈមួយណាមួយទៀតមកបាទអញ្ចឹង A អានថា O អញ្ចឹងយើងកុំឲ្យសង្ស័យច្រើនយើងទៅមើលឧទាហរណ៍របស់យើងនៅបន្ទាប់ទៀតបាទឧទាហរណ៍ពាក្យបាទពាក្យជាច្រើនដែលតាក់ទងទៅនឹង AW បាទ AW អានថាសំឡេង Oបាទអញ្ចឹងពាក្យនេះបងប្អូនធ្លាប់ស្ដាប់ធ្លាប់ស្គាល់ធ្លាប់ឃើញហើយបាទភាសាអង់គ្លេសយើងគឺបាទអានថា L នេះអានថាអក្សរ L ឬក៏ L បាទអញ្ចឹង AW នេះបងប្អូនដឹងហើយក្នុងរូបមន្តយើងមិញគឺអានថា O អញ្ចឹងបងប្អូនអាចអានបានអានថា L ប្រែថាច្បាប់បាទអញ្ចឹងយើងបន្តទៀតមេរៀនថ្ងៃនេះងាយស្រួលបាទសម្រាប់បងប្អូនក្នុងការប្រកបជាភាសាអង់គ្លេសដោយសារវាអត់មានសំញាំនៅក្នុងដូចមេរៀនទី13ទេបាទអញ្ចឹងអសរនៅក្នុងមេរៀននេះបាទក្នុងពាក្យយើងនេះគឺ
B ណាចាប់ដើមឡើងដល់អក្សរ B B ស្មើនឹងអក្សរ B ឬក៏ B បាទ A W ស្មើនឹងសំឡេង O អក្សរ L នេះស្មើនឹងអក្សរ L អញ្ចឹង B O B នឹង L Ball ណា B O B នឹង L Ball ប្រែថាទ្រហោយំឬក៏ Row បាទ Go Row អីណាបាទអានថា Ball បន្តទៀត D អានថា Do ឬក៏ Do A W បងប្អូនដឹងហើយថា A W អានថា O ចិញ្ចនៈ N នេះ consonant N នេះស្មើនឹងសំឡេង No ណាណាសំឡេង No ឬក៏ No បាទអញ្ចឹងអានថា Do Do O Do និង No Dawn ពេលព្រះអាទិត្យរះបាទ Dawn ពេលព្រឹកហ្នឹងពេលព្រឹកព្រលឹម Dawn បាទបន្តទៀតC C នៅខាងដើមចេះអានថាអក្សរ ខ ខអក្សរ អ ស្មើនឹងជើងរោរបស់អក្សរ C នេះអញ្ចឹងខខជើងរោក្រក្រអក្រនឹងលោក្រលបាទ A W អានថាអអក្សរលោ L នេះស្មើនឹងអក្សរលោលណាអញ្ចឹងអានថាក្រលលូនឬក៏វាបាទសត្វលូនពស់លូនវាណាយើងអានថាក្រលបាទអញ្ចឹងយើងបន្តទៀតបាទ D អក្សរ D ស្មើនឹងអក្សរ D ឬក៏ D អក្សរ O ស្មើនឹងអក្សរ R អញ្ចឹង A W អានថាសំឡេង O អញ្ចឹងយើងអានថា draw ប្រែថាគូគូរូបគូរូបភាពអីណាបាទអានថា draw បាទបន្តទៀតបាទ A W អានថា O បាទ F U នេះតទេអានថា U អញ្ចឹងយើងអានថា awful awfulដែលគួរឲ្យខ្លាច awful បាទបន្តមួយទៀត aw អានថា o k w ខ្វក់ណាបាទខ្វក់បាទ a r ត្រង់នេះអានថាអឺណាតែអានថាអឺអញ្ចឹងយើងអានថា awkward awkward ដែលផ្គំផ្គងបាទអញ្ចឹងយើងបន្តទៅពាក្យថ្មីមួយទៀតបាទ b ស្មើនឹងអក្សរ B ឬក៏ B AW ស្មើនឹងអក្សរ O D ស្មើអក្សរ D ឬក៏ D Y ត្រង់នេះគេហៅថា special vowel គឺស្រៈដែលពិសេសពេលនៅខាងក្រៅដូចនេះវាអានថាសំឡេងស្រៈណាស្រៈ E អញ្ចឹងអានថា body បាទបាទអានថា body ដែលធ្វើឲ្យរីករាយបាទអញ្ចឹងយើងមើលបន្តទៀតមេរៀនយើងមានពាក្យថ្មីមួយទៀតហើយគឺTA TAW បាទអញ្ចឹង T ស្មើនឹងអក្សរ th ឬក៏ th AW ស្មើនឹង o N ស្មើនឹងអក្សរ no អក្សរ y នេះស្មើនឹងអក្សរស្រៈស្រៈ e អញ្ចឹងអានថា thorny thorny ដែលមានពណ៌លឿងស្រគាំបាទបន្តទៀត M ស្មើនឹងអក្សរ mo ឬក៏ mo AW បងប្អូនទាំងហើយនៅក្នុងរូបមន្តយើងថា AW អានថា O K ស្មើនឹង K I ស្មើនឹង E S H នេះស្មើនឹងអក្សរ Z អញ្ចឹងអានថា Mockis នេះអានថា Mockis Mockis ដែលកណ្ដោចកណ្ដែងបាទសូមអរគុណច្រើនចំពោះការតាមដានមេរៀននេះសូមចុចអក្សរ Subscribeដើម្បីទទួលបានវីដេអូថ្មីបន្ថែមទៀតសូមអរគុណសូមជម្រាបលា